ແລະນີ້ຄືជាមជុលសម្រាប់ចាក់ចូលទៅក្នុងម្រាមដៃរបស់យើងហើយនេះខ្ញុំអត់ទាន់បានបើកមើលទេថា មជុលនេះប្រើប្រាស់របៀបមិនព្រោះគេមានវិធីប្រើប្រាស់របស់គេសូមមេត្តាកុំធ្វើត្រាប់តាមនាងខ្ញុំចំពោះការចាក់មជុលអីផ្សេងៗព្រោះមានគ្រោះថ្នាក់ចាឥឡូវយើងមកមើលការចាក់មជុលនិងពិនិត្យតេស្តរោគមេរោគកូវីដ-19នេះ ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel លក្ខណៈ Life and Learn in Japan ចា៎យើងជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងឆ្នាំ 2021 ហើយអ្វីដែលនាងខ្ញុំចង់បង្ហាញនៅថ្ងៃនេះគឺតាក់ទងជាមួយនឹងបច្ចេកវិទ្យាមួយដែលនៅក្នុងប្រទេសជប៉ុនហើយនាងខ្ញុំកំពុងនឹងចាប់ផ្ដើមប្រើវាចា៎នោះគឺការធ្វើតេស្តរោគមេរោគកូវីដ-19ដោយខ្លួនឯង ចា៎នេះគឺគេដាក់ ថា One Step Rapid Test ជាបន្ទះធ្វើតេស្ត យើងដាក់ដំណក់ឈាមរបស់យើងចូលទៅក្នុងនោះ 15 នាទីក្រោយមកយើងនឹងឃើញលទ្ធផលចាសូមបញ្ជាក់ផងដែរថានាងខ្ញុំមិនមែនជាវេជ្ជបណ្ឌិតហើយក៏គ្មានជំនាញផ្នែកវេជ្ជសាស្ត្រអ្វីដែរគ្រប់គ្នាគាត់អាចមានសិទ្ធិទិញនិងធ្វើតេស្តបានដោយខ្លួនឯងអញ្ចឹងសូមមេត្តាកុំធ្វើត្រាប់តាមចំពោះការចាក់ជុលអីផ្សេងៗចាអរគុណច្រើនចាអញ្ចឹងឥឡូវយើងទៅធ្វើតេស្តទាំងអស់គ្នា ចាហើយមួយនេះគឺជាសំឡីសំឡីសម្រាប់យើងជូតនៅមុខកន្លែងយើងចាក់ជុលហើយនេះគឺជាមជុលហើយមួយនេះនាងខ្ញុំអត់ទាន់ដឹងថាជាអ្វីទេព្រោះនាងខ្ញុំទំតបើកកញ្ចក់ដូចគ្នាចានេះគឺជាលទ្ធផលតេស្តយើងអាចផ្ទៀងមើលតាមហ្នឹងគឺ គេមានគំនូសរបស់គេចាគេមានគំនូសបញ្ជាក់ថាយើងមានមេរោគកូវីដ-19ឬក៏អត់ទីទៅវិធីប្រើអាចស្តៀងនឹងប្រដាប់ពិនិត្យទឹកនោមចាមានគំនូសពីរដូចគ្នាហើយគេមានសរសេររៀបរាប់នៅទីនេះអញ្ចឹងយើងមកអានមើលទាំងអស់គ្នាតែអ្នកទាំងអស់គ្នាបន្ទាប់ពីការធ្វើតេស្តអំបញ្ញមិញនេះគឺបានបញ្ជាក់ថានាងខ្ញុំមិនមានទុកមេរោគកូវីដ-19ឡើយហើយនាងខ្ញុំអាចទៅធ្វើការបានធម្មតានៅថ្ងៃស្អែក ព្រោះនៅប្រទេសជប៉ុនក្នុងមួយសប្តាហ៍នេះគឺយើងមានចូលឆ្នាំហើយយើងចេញទៅញ៉ាំអីនៅ restaurant ផ្សេងៗ អញ្ចឹងយើងអាចមកវិញគឺយើងធ្វើតេស្តគឺយើងអាចបញ្ជាក់បានថាយើងមិនមានទុកមេរោគកូវីដ-19យើងអាចចេញទៅធ្វើការជាមួយនឹងមិត្តរួមការងាររបស់យើងដោយសុវត្ថិភាពចាសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំយើងជួបគ្នានៅវីដេអូក្រោយចាជម្រាបលា